បងប្អូនថ្ងៃថ្ងៃទីមិត្រីបាទនេះជារូបភាព highlight នៃការប្រកួតរវាងក្រុមបឹងកើតនិងអង្គរ Tiger កីឡាឋាន start ចាស់បាទឯសំឋានពសបឹងកើតពតតិគ្រូចបាទលីខ្មៅគឺក្រុមអង្គរ Tiger មុនការប្រកួតមកដល់ការគ្រប់ព្រេងជាតិនៃព្រះរាជាណាចក្រកម្ពុជាក៏ត្រូវបានធ្វើឡើងសម្រាប់បឹងកើតក្រោមការដឹកនាំរបស់គ្រូបង្វឹកថ្មីគឺលោក Corner Nestor ចំណែកឯក្រុមអង្គរ Tiger លោកនីយុទ្ធ បាទហើយការប្រកួតចាប់ផ្ដើមដោយកែបាល់ចេញពីក្រុមអង្គរ Tiger បាទនោះចេញទាត់មកជើងឡើងលើបាញ់មិញតែយ៉ាងណាក៏ដោយចាប់ផ្ដើមការប្រកួតភ្លាមភ្លាមឱកាសរបស់បឹងកេតប៊ីគ្មានគ្របបាល់បាទប៊ីគ្មានគ្របបាល់កើឡើងអង្គរបឹងកេតក៏នៅតែដាក់សម្ពីតបន្ថែមទៀតពីការទាត់បាល់របស់កីឡាករ Bento យ៉ាងណាក៏ដោយបឹងកេតក៏អង្គរ Tiger ក៏ព្យាយាមវាយបកទៅវិញដែរតែធ្វើមិនបានសម្រេចពី Kirina បាជូនកាត់បាល់ចេញពីម៉ាត់ណរុនទាត់មួយជើងមកបាល់នេះអត់ចំគោលដៅទេបាល់ទាត់ហ្វ្រីគីកពីកីឡាករម៉ាត់ណរុនតែបាល់ប៉ះដៃកីឡាករជីប៊ុនហេងចប់វគ្គទី1ក្រុមទាំងពីរមានលទ្ធផល0ទល់នឹង0វគ្គទី2ក៏ចាប់ដើមក្រោមដំណក់ទឹកភ្លៀងហើយឱកាសរបស់អង្គរថៃហ្គើកើតមានពីការស៊ុតរបស់កីឡាករថៃហ្គាតែមិនបានសម្រេចទេ អោកាករបស់បុងកេតក៏មានទាត់ចែងពីម្តនរុនបាល់នេះមកប៉ះជាមួយនឹងយីបុនហេញទៀតទាត់បាល់프리킥ជាថ្មីតែបាល់មកប៉ះប្រកូលទីហើយគ្មានគ្របបាល់មុតសັດចាក៏เคลียร์បាល់ចេញបាល់គោលរបស់ក្រុមមង្កលไทเกอร์តែចាប់មកគ្មានអ្នកថែមជាប់ដៃកីឡាករថាអាច័នរិទ្ធីបាទយងឃើញថាចង់ម៉ោងនៃការប្រកួតក៏បះគ្នានិតិន្តួចតែយ៉ាងណាក្តោយអាជ្ញាកណ្តាលបានផ្លុំបញ្ចប់ការប្រកួតដោយក្រុមទាំងពីរ មានត្រឹមតែលទ្ធផល0:0តែប៉ុណ្ណោះកួតបន្ទាប់គឺក្រុមបាល់ទាត់អង្គរ Tiger ត្រូវធ្វើដំណើរទៅកាន់ជួបប្រកានឯកស្វាយរៀងនៅខេត្តស្វាយរៀងថ្ងៃទី20